โอเคนี่คือสลาปฐมศึกษาบุคคลมีลักษณะทางในนครตะแปงทองหงเจิ้งสรกตรามกะขะตะเกียวឥឡូវនេះយើងចុះទៅជាមួយគ្នាទៅក្នុងស្រះអូហូកាំច្រើនណាយើងមកស្រះនេះស្រះនេះទាំងអស់គ្នាមើលទាំងអស់គ្នាមានទឹកអត់មានបន្តិចខាងនោះទីម៉ែនេះអូនេះគឺផ្កាយនេះគឺដីរាំងស្ងួតនេះគឺទឹកតាមស្មៅអីគេមិនតែមិនប្រកាន់ថាអត់មានទឹកទេក៏ប៉ុននៅខាងក្រោមគឺទឹកប្រយ័ត្នអ្នកទាំងអស់គ្នាដើរចំដើរចំរួចញោមអញ្ចឹងអើយបានណកទៅជាតិឬក៏រកជាតិស្មៅតកួនក៏ផ្លោក៏ឆែតផ្សេងផ្សេងដែលវាដុះយូរយូរទៅនៅក្នុងបឹងវានឹងចាប់យកដីផ្សេងផ្សេងធ្វើឲ្យយើងដើរលើវាបាននេះវាក្រាស់មែនតើលោកអើយនេះដឹងថាកម្រាស់ណាអូជិះដល់នេះចឹងប្រយ័ត្នណាបើសិនជាដើរចំកន្លែងចឹងចឹងប្រយ័ត្នផងភ្លួចូលទៅក្នុងទឹកអូខេអរគុណហើយលេងល្បែងហ្នឹងក៏សប្បាយដែរសប្បាយល្បែងផុក